រុមគ្រួសារកំពុងបារម្ភខ្លាំងណាស់ក្រោយស្ថានភាពព្រឹទ្ធាចារ្យកុងណៃហាក់មិនធូរស្បើយរហូតមកទល់ពេលនេះស្ថានភាពសុខភាពរបស់ព្រឹទ្ធាចារ្យចប៉ីដងវែងលោកតាកុងណៃហាក់មិនបានវិលមកភាពល្អប្រសើរឡើយបន្ទាប់ពីលោកបានពើប្រទះនៅជំងឺប្រចាំកាយជាច្រើនមុខបូករួមទាំងវ័យកាន់តែចាស់ជរាផងនោះក្រុមគ្រួសាររបស់លោកព្រឹទ្ធាចារ្យបានសម្ដែងក្តីបារម្ភយ៉ាងខ្លាំងបាត់ស្ថានភាពរបស់លោកកុងណៃនាពេលនេះនៅតែមិនបានធូរស្បើយជាពិសេសលោកពិបាកនៅក្នុងការទទួលទានអាហារជាហេតុធ្វើឲ្យលោកមិនសូវមានកម្លាំងនោះឡើយកូនប្រុសរបស់លោកតាគឺលោកកុងបូរ៉ានបានអះអាងប្រាប់សារព័ត៌មានថាស្ថានភាពរបស់គាត់លោកតាកុងណៃឥឡូវមិនបានធូរស្បើយទេដោយសារគាត់ហូបអាហារតាមមាត់អត់សូវបានតែតាមសុងរាល់ថ្ងៃនឹងលោកបញ្ជាក់ថាបច្ចុប្បន្នឪពុករបស់លោកកំពុងសម្រាកព្យាបាលនៅឯគេហដ្ឋានបន្ទាប់ពីឪពុកលោកបានចាក់ចេញពីមន្ទីរពេទ្យក្នុងអំឡុងពេលនៃការសម្រាកព្យាបាលជំងឺមួយចំនួនដូចជាសួតសង្វាក់បេះដូងនិងលើសជាតិស្ករការសម្រេចចាក់ចេញពីមន្ទីរពេទ្យនោះគឺក្រោយពេលក្រុមគ្រូពេទ្យបានអះអាងថាជំងឺឪពុករបស់លោកបានព្យាបាលធូរស្រាលអស់ហើយដោយឲ្យកូនចៅយកគាត់ទៅសម្រាកនៅផ្ទះហើយព្យាយាមបំពន់អាហារគាត់ឲ្យបានជាប្រចាំដើម្បីឲ្យគាត់ឆាប់មានកម្លាំងយ៉ាងណាបើតាមលោកកុងបូរ៉ានរហូតមកទល់ពេលនេះស្ថានភាពឪពុកលោកហាក់មិនបានធូរស្រាលនោះឡើយពោលគឺដោយសារតែឪពុករបស់លោកមិនអាចនិយាយបាននិងទទួលទានអាហារក៏មិនសូវបានជាហេតុធ្វើឲ្យក្រុមគ្រួសារមានការបារម្ភយ៉ាងខ្លាំងលោកបញ្ជាក់ថាបើពិនិត្យពីស្ថានភាពជាក់ស្ដែងក្រុមគ្រួសារនៅតែបារម្ភនៅឡើយដោយក្នុងចំណោមក្តីបារម្ភ 100% គឺមានរហូតដល់ទៅ 70-80%ខណៈពេលក្តីសង្ឃឹមគឺមានត្រឹមតែ 10% ទៅ 20% ប៉ុណ្ណោះយ៉ាងណាក្រុមគ្រួសាររបស់លោកនៅតែបន្តយកចិត្តទុកដាក់ថែទាំសុខភាពរបស់ឪពុកលោកនិងពិនិត្យតាមដានជាប្រចាំពីស្ថានភាពរបស់លោកក្នុងពេលដែលកន្លងមកក្រុមគ្រួសារបានធ្វើពិធីផ្សេងៗតាមចាស់បុរាណរួចរាល់ហើយដែរក្នុងន័យចង់ឲ្យស្ថានភាពសុខភាពរបស់ឪពុកលោកវិលមកល្អប្រសើរឡើងវិញជាការកត់សម្គាល់ក្នុងវ័យ80ឆ្នាំព្រឹទ្ធាចារ្យចប៉ីដងវែងលោកកុងណៃបានពើប្រទះនៅជំងឺជាច្រើនមុខបូករួមទាំងភាពចាស់ជរារបស់លោកផងដែរខណៈពេលស្ថានភាពរបស់លោកព្រឹទ្ធាចារ្យនាពេលនេះគឺជាក្តីបារម្ភមួយសម្រាប់មហាជនខ្មែរព្រោះរហូតមកដល់ពេលនេះហាក់មិនមានអ្នកណាអាចស្នងទេពកោសលពីលោកបាននៅឡើយទេបាត់បច្ចុប្បន្នកូនប្រុសរបស់លោកគឺលោកកុងបូរ៉ានបានហាត់រៀនជំនាញចប៉ីនេះពីលោកក៏ដោយប៉ុន្តែលោកកុងបូរ៉ានទទួលស្គាល់ថារហូតមកដល់ពេលនេះសម្រាប់ជំនាញសិល្បៈចប៉ីដងវែងដែលបានហាត់រៀនជាមួយលោកពុកលោកនោះគឺអាចបានកម្រិតត្រឹមតែ50-60% តែប៉ុណ្ណោះបើប្រៀបធៀបនឹងកម្រិតចម្រៀងរបស់ឪពុកលោកគួរបញ្ជាក់ថាព្រឹទ្ធាចារ្យកុងណៃធ្លាប់ទទួលពានរង្វាន់សិល្បៈនិងវប្បធម៌ហ្វូគូអូការបស់ប្រទេសជប៉ុនកាលពីឆ្នាំ2017ខណៈពេលពានរង្វាន់សិល្បៈនិងវប្បធម៌ហ្វូគូអូកាគឺពានសម្រាប់ផ្ដល់ជូនបុគ្គលដែលមានស្នាដៃឆ្នើមនៅក្នុងតំបន់អាស៊ីពាក់ព័ន្ធផ្នែកអប់រំសិល្បៈនិងវប្បធម៌លោកព្រឹទ្ធាចារ្យចប៉ីដងវែងកុងណៃគឺជាបុគ្គលទី3ដែលបានទទួលពានរង្វាន់នេះបន្ទាប់ពីលោកឆេងផុនជាអ្នកនិពន្ធរឿងល្ខោនឆ្នាំ1997និងលោកអាំងជូលៀនជាអ្នកស្រាវជ្រាវកាមេរ៉ាសិក្សានៅឆ្នាំ2011សម្រាប់ជនជាតិខ្មែរ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ